សូមជម្រាបសួរបងប្អូនទាំងអស់គ្នានិងមិត្តភក្តិទាំងអស់បាទខ្ញុំសង្ឃឹមថាការចូលរួមចំណោលរបស់ខ្ញុំថ្ងៃនេះនឹងបានចូលរួមចំណែកក្នុងការឲ្យបងប្អូនទាំងអស់រីកចម្រើនទាំងអស់គ្នាហើយខ្ញុំឈ្មោះអ៊ុយវិចិត្រជាប្រធានក្រុមប្រឹក្សាបាលរបស់ក្រុមហ៊ុន Express Market Solution ហើយខ្ញុំជាអគ្គលេខាការដ្ឋានរបស់ក្លឹបពាណិជ្ជកម្មកម្ពុជាដែលជាកន្លែងប្រមូលផ្ដុំអ្នកជីវកម្មការចែករំលែកចំណេះដឹងបទពិសោធន៍និងការធ្វើសកម្មភាពមនុស្សធម៌រួមគ្នាហើយខ្ញុំក៏ជាក្រុមប្រឹក្សាបាលរបស់ក្រុមហ៊ុន EDC Realty ដែលជាក្រុមហ៊ុនផ្នែកអចលនទ្រព្យបាទខ្ញុំបានចូលរួមនៅវគ្គ Brand Marketing Strategy របស់ JM Asia ហើយផលដែលខ្ញុំជឿរឿង JM Asia នោះដោយសារតែ JM Asia គឺជាស្ថាប័នមួយដែលបណ្ដុះបណ្ដាលដោយគ្រូដែលមានការទទួលស្គាល់ពីប្រទេសសិង្ហបុរីអញ្ចឹងបងប្អូនដឹងហើយប្រទេសសិង្ហបុរីជាប្រទេសដែលមានស្តង់ដារគុណភាពកៅរងខ្ពស់អញ្ចឹងលោកគ្រូ Phil Phong លោកជាគ្រូដែលមានការទទួលស្គាល់ពីរដ្ឋាភិបាលសិង្ហបុរីលោកមានសញ្ញាបត្រត្រឹមត្រូវហើយមានបទពិសោធន៍ជាង17ឆ្នាំនៅក្នុងទីផ្សារប្រទេសកម្ពុជាយើងទៀតអញ្ចឹងវាមិនត្រឹមតែជាការទ្រឹស្ដីទេលោកមានការអនុវត្តជាក់ស្ដែងលោកចុះទីផ្សារដើម្បីដឹងអំពីស្ថានភាពទីផ្សារដឹងអំពីស្ថានភាពអាជីវកម្មនិងយុទ្ធសាស្ត្រអាជីវកម្មដើម្បីចាប់យកចំណែកទីផ្សារនៅក្នុងប្រទេសយើងបាទអញ្ចឹងវគ្គនេះគឺផ្ដល់នូវប្រយោជន៍ខ្លាំងមែនទែនសម្រាប់អាជីវកម្មខ្ញុំដែលនឹកស្មានមិនដល់ដែលកន្លងមកយើងគ្រាន់តែគិតថាបើយើងធ្វើ business គឺច្រើនតែដាក់ផ្លូវកាត់មានថាយកតំណែងពីគេយកមនុស្សស្រាប់ស្រាប់តែពេលយើងចាប់ដើមរៀនវគ្គ branding យើងដឹងថាអូបើសិនជាយើងមាន brand ខ្លួនឯងល្អទេនៅពេលដែលយើងមាន brand ហើយធ្វើ brand ឲ្យល្បីហើយគេយក brand យើងទៅលក់តនោះយើងមិនសូវហត់លក់ទេគេជាអ្នករលួយមកឲ្យយើងយើង franchise ឲ្យគេអញ្ចឹងជាវិធីមួយដែលល្អបំផុតសម្រាប់ការធ្វើអាជីវកម្មនៅក្នុងសតវត្សទី21នេះបាទអញ្ចឹងខ្ញុំសូមណែនាំឲ្យបងប្អូនជាម្ចាស់អាជីវកម្មជាអ្នកដែលចង់ខ្លាយទៅជាម្ចាស់អាជីវកម្មឈានមុខគួរតែវិនិយោគឲ្យបានច្រើនលើខ្លួនឯងមានតែការវិនិយោគលើចំណេះដឹងបងប្អូនទេដែលជាអ្នកដឹកនាំបើបងប្អូនដឹងបងប្អូនសម្រាប់ចាត់ត្រូវបងប្អូនដឹកនាំគេត្រូវបញ្ជាគេត្រូវបុគ្គលិកនិងក្រុមការងារគាត់ផ្ដល់តម្លៃឲ្យគាត់ទទួលស្គាល់នៅការដឹកនាំបញ្ជាបងប្អូនចឹងធ្វើឲ្យការងាររបស់បងប្អូនរីកចម្រើនហើយបងប្អូននឹងទទួលបានប្រាក់ចំណេញប្រកបដោយភាពសុខចិត្តបាទនឹងសូមចូលរួមទាំងអស់គ្នាជាមួយ JM Asia និងវគ្គផ្សេងៗទៀតដែលលោកគ្រូ Phil Phong ជាអ្នកបង្វឹកផ្ទាល់បាទសូមអរគុណ